Hello. Hello ជំរាបសួរ ជំរាបសួរសារ៉ាត់ បាទ មិនដែរសុខសប្បាយទេ សុខសប្បាយគ្រូសុខសប្បាយ ហើយមិនឲ្យជើងជាហើយ អូជើងជាគ្រូអរគុណព្រះអង្គមែនទែនដែលព្រះអង្គព្យាបាលជើងនេះ អញ្ចឹង ជាឥឡូវបាន100%គ្រូ វ៉ាវអរគុណព្រះអង្គហើយពីមុនមិនបានកាត់ជើងកាត់ដបងឡើយ ពីមុនយើងខ្លោចខ្លោចតាមកញ្ចក់នេះ ខ្លោចតាមកញ្ចក់ហ្មង បាទឡើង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 អញ្ចឹងមកដល់ពេលទៅពេទ្យពេលថាយើងស្ទះសរសៃឈាម អូ ដល់ពេលស្ទះសរសៃឈាមកាលណាយើងអត់កាត់វាអាចឡើងមករហូត អឺ ដល់អញ្ចឹងពេលថាមិនមែនថាកាត់គូខ្ញុំថាកាត់ទៅដល់ពេលកាត់ខាងនេះវាហៀលមកខាងនេះទៀត អូ ដល់រៀលខាងហ្នឹងពេលគាត់ថាទុកជីវិតទៅកាត់មិនបាច់ទុកជើងទេអញ្ចឹងគាត់ទៅសម្រេចចិត្តតែកាត់កាត់ហើយនៅអត់ជាទៀត វ៉ា អត់ជាទៀតដល់បានលោកគ្រូ អឺ តែនឹងល្អទៅហ្នឹងបាននឹកឃើញហ្នឹងជីវិតចុងក្រោយផ្ញើទៅព្រះអង្គទៅបើស្លាប់ក៏ស្លាប់រស់ក៏រស់ដល់ពេលមកបានស្វាយមកព្រះអង្គព្រះអង្គធ្វើការឲ្យជាបាន ទូបានអីវិញ ហ្នឹងហើយអរគុណព្រះអង្គ មែនទេ បាទហើយឮថាប្រពន្ធពីមុនក៏មានជំងឺនេះមុខដែរណាមែនទេពីមុនណា ខ្ញុំមានជំងឺគេបើខាងខ្មែរគេហៅជំងឺពឹសភ្លើង ពឹស តែ ភ្លើងហ៎ នៅចានៅខាងពេទ្យគេហៅសាស្បែកប៉ុន្តែខ្ញុំមើលឡើងអស់អស់ពីខ្លួនអស់ពីសមត្ថភាពខ្ញុំមើលអត់ជាតែជំរឿសចុងក្រោយគឺព្រះអង្គប្រោះខ្ញុំឲ្យខ្ញុំជា ពីអាយុ អូ ខ្ញុំអរគុណព្រះអង្គដែលខ្ញុំបានស្គាល់ដំណឹងរបស់ព្រះអង្គធ្វើឲ្យខ្ញុំបានជាពីជំងឺអាកាច់សាហាវមួយនេះខ្ញុំអរគុណព្រះអង្គធំធំ ហើយក៏វឹកនឹងទៅពេទ្យប្រមាណទៅពេទ្យទៅលូថាទៅច្រើនណាស់ណាពេទ្យ ទៅពេទ្យរុស្ស៊ីផងពេទ្យអឺកូរ៉េផងពេទ្យមេតាកណាផងអត់ជាមកជានឹងខ្ញុំជឿលើព្រះអង្គ វ៉ា ព្រោះ វ សារទៅពេទ្យហ្នឹងពេទ្យអឺពេទ្យរុស្ស៊ីគេល្បីថាសារស្បែកផ្កែតែទៅអីលេបថ្នាំនៅលើធម្មតាអត់ជា មានតែខ្លាំងទៅខ្លាំងទៅហេនឹងហើមមុខដល់ពេលខ្ញុំមកអឺមកមកជឿលើព្រះអង្គនេះមកធ្វើការបានសេរីហើយមុខខ្ញុំឡើងជាឡើងអស់លីងហ្មង ហើយក៏វឹកមុនហ្នឹងមិនមែនតែមុខណាហើយទាំងអស់ទាំងខ្លួន មកដុំ ប្រាណហើយ ខ្លួន ទាំងអស់ហ្មង ទាំងអស់ទាំងមុខ វ៉ាវ ទាំងក្បាលខ្លួនដៃជើងអីវាចេញម្ដុំម្ដុំមិនតែខ្លាំងជាងគេមុខហើយនឹងខ្លួន ហើយអាការៈហ្វាន់វានឹងមិនវិញ ក្តៅរបៀបយើងពងរបៀបដូចពងបែកភ្លើងអាលៀកភ្លើងអញ្ចឹងឡើងចេញឡើងសឹងថាដេកលើលើលឹកចេក វ៉ាវ ក្តៅហើយក៏ហាយក៏ហក៏ហាយគឺដេកអត់បានហូបក៏អត់កើត អឺ តែអរគុណព្រះអង្គដែលព្រះអង្គប្រោះឲ្យខ្ញុំបានជាពីជំងឺអស់ហ្នឹង វ៉ាវហើយឥឡូវនៅដីស្រែបំរើព្រះអង្គឥឡូវហ៎ ចា បាទ អរគុណព្រះអង្គបាយបាយចា បាទ